អែមអាសនអាយឃើញអញមកឲ្យប្រមូលចានទោះឲ្យខ្លាអញស៊ីបាយហេង មានណាអ៊ំខ្ញុំហូបឆ្អែតហើយហ្នឹង មើលឲ្យសុំមើលទីមើលអាយបាយស៊ីបាយ បាយមួយត្រីណៃអាងអ៊ំ ថៃណៃទៀតទីងាប់អាសន មានណាអ៊ំអានេះត្រីណៃពុំទិញមកល្ងាចមិញសល់ហ្នឹងហើយខ្ញុំងាកហ្នឹងពុំគិតថាកាប់កងានមួយហូបហើយអ៊ំឯងងាកហ្នឹងមិនមកចាំហូបបាយនៅផ្ទះខ្ញុំមកពេលអ៊ំ តោះអញមិនស៊ីបាយបើណាក់មានអីទេហាឡើយសត្វដុតកងានហើយលោមានណាអាសន អ៊ំជើញតាណាអ៊ំ ហេខំអសនសំដងមិនធ្វើឲ្យដល់តែអេតចាយ មិនឲ្យខំអីអ៊ំបើមុខរបរតែទិញអេតចាយណាហើយទិញអេតចាយមានអីមិនល្អអ៊ំ ហើយនិយាយចឹងចង់មើលងាយធ្វើម្ដងមែនហើយតិចត្រូវ មើលអ៊ំធ្វើនិយាយខ្ញុំមិនបាននិយាយមើលងាយអ៊ំឯងទេខ្ញុំចង់និយាយថាការងារអីក៏មានតម្លៃរបស់វាដែរ ហើយចង់និយាយថាការងារអញថោកមែនការងារអញថ្លៃធ្នូអាថោក អូម៉ាខ្ញុំបាននិយាយមើលងាយអ៊ំឯងទេតែអ៊ំឯងនិយាយមកចង់មើលងាយខ្ញុំវិញឯនេះ ហើយឯងនិយាយលោចេះមានលុយទិញឡានជីណូអាសន អ៊ំដឹងទិញឡានមកធ្វើអីផងអ៊ំបើមានពេលជិះផង អញខ្ពើមរើអានិយាយមកទៅដូចវាណាមានខ្ញុំសម្បត្តិអតិអេតចាយសោះណា យ៉ាប់អ៊ំមកបើចឹងទៅសិនណាអ៊ំ អេអានេះទិញអេតចាយសោះឆ្លើយប៉ុណ្ណឹងហើយចុះតម្រាំមីឡានជីឆ្លើយប៉ុណ្ណារោអា ជាប់ផងបាត់ហើយ អាមកយ៉ាអសណាលំអត់ជាប់ផងមើលអាឡានហី ធ្វើធ្វើម៉េចមីងបើវាជាប់ផងហើយមីងមីងមានអីចាយលក់អត់មីង អាសនអាសនហើយជួយជិតហើយក៏វេទនាមកអាម៉ាហើយមើលកូនអាផិតការឲ្យធ្វើការរោងចក្របងរស់ឡានមួយជីហ៎ បាទមីងធ្វើម៉េចមានរៀងមានជំនាញខុសគ្នាហើយចុះមីងអាហ្នឹងមានអីលក់អត់មីង ហេដូចជាមានដែរចាំតិចក្មួយ ពូអញ្ជើញតាណាពូហឹមអញសំណោះកាលឡើងបាញ់លើកូនទៅហែងកូនឯងកាយច្បាស់អង្គុយនៅកន្លែងហ្នឹងពូរឿងកន្លងទៅហើយពូអញ្ជើញធ្វើអីហើយចលោពូអញ្ជើញតាណាពូនេះមកសាក់ម៉ូតូកូនភាសាពូប្តីក៏ព្រមគូនដឹងហែងមុនហ្នឹងគេធ្វើការ CO អូបាទពូខ្ញុំដឹងហើយថានេះខ្ញុំទៅមកបន្ទិញកំប៉ុងនៅផ្ទះព្រមមិញដែរតា អូប្តីក៏ព្រមប្រកែផឹកអត់ថ្ងៃទឹក5កេះថ្ងៃទឹក5កេះគេសបាយរហូត បាទពូបាទបានគាត់ប្រកែផឹកចឹងខ្ញុំទិញសបកកំប៉ុងគាត់មួយទឹកមួយទឹកបានច្រើនដែរ អូគេផឹកទៅគេមានប្រាក់ខែហើយតិចអេតចាយនេះហើយនឹងវាសល់ស្អីអាពូតោយើង ហេពូចរិកនោះដែរ ចប់ហើយអាសនអើយស្វកកំប៉ុងលក់អស់ហើយតែអត់អីចាំមីងប្រាប់កូនមីងឲ្យខំផឹងផឹកយកស្វកកំប៉ុងលក់ឲ្យហែងគីឡូបានទិញប៊ីចេងប្រេងដុតអីដែរហ្នឹង មកចាំដល់ថ្នាក់ហ្នឹងហ៎មីងហើយណាមួយម៉ូយខ្ញុំក៏អត់ខ្វះដែរចឹងខ្ញុំទៅសិនណាមីង អូអាសនអាសនជីវិតអីវេទនាម៉េះអញចាប់ភ្នែកមើលដល់ មួយអាទិត្យក្រោយមក អឺសូមវេលាថ្មីនេះសុខសប្បាយហេហេតរៀទៅដល់ចៅដាហើយសូមឲ្យចៅធ្វើដំណើរទៅណាមកណាសូមទទួលបានសក្តីសុខសក្តីចម្រើនតរីអើយ សាធុសាធុសាធុ អឺតសើចៅអីតែតែអេតចាយសោះមានលុយទីឡានជីហ៎ អេអរតាខ្ញុំជូនលុយតា អឺសាធុសាធុដែលចៅទីឡានថ្មីយកលុយមកជូនតាទៀតសូមឲ្យសុខសម្រើន សាធុ សាធុសាធុសាធុ អឺតាតោណា បាទតាអូនឯងមើលអ្នកសុកនៅភូមិបងដល់ទិញអេតចាយហ្នឹងនិយាយមើលងាយបងដល់ហើយហើយចុះមកដឹងថាយើងទិញឡានហ្នឹងដឹងមិនទៅ ហើយឮថាឯងទិញឡានឡានហ្នឹងមិនអាសន បាទពូហើយចុះពូអញ្ជើញតាណា ហើយមិនខ្វាយទិញឡានដើរចូលផ្ទះហេតុបាន មានណាពូខ្ញុំខកសួរថាពូអញ្ជើញតាណា អីអានេះគ្រាន់មានឡានភ្លាមនិយាយឆ្លើយមកហើយឡានឲ្យទិញម៉ានឡានហេហ្នឹង បាទពូឡានទិញ20000ជាង អឺងាប់អាហើយមានលុយ20000ឡានទិញឡានអញ្ចឹង ហឹមធ្វើម៉េចពូបើខ្ញុំស្រឡាញ់អាហ្នឹងហី អញកោតហែងអ្នកភូមិក៏ជិះម៉ូតូគ្រប់គ្នាហើយហែងទិញឡានហើយគិតអី ពូគ្រាន់ខ្ញុំទិញឡានតាខ្ញុំមានទៅបំពេញបងប្អូនណាពូ វាអត់បំពេញទេតែហែងទិញណាឲ្យចង់ឌឺគេមែនហើយជួយប្រាក់ក្តាប់ហែង ហើយមើលគាត់ធ្វើនិយាយ អូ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 មើលឡានវាហ្នឹងនាំអ៊ំមកទៀតអ៊ំ ដល់កអញកដែលធ្វើចឹងទៅរួចឯងមិនបំលាប់អញមកនោះ អញនេះមានរឿងអី ហើយមានហេអ៊ំណាគេហមឡាប់អ៊ំឯង ឯងណាឯងមើលម៉ូតូអញហើយឡានឯងនេះខុសគ្នាប៉ុណ្ណា ជន់អ៊ំជន់ខ្លាំងធ្វើមិនអស់អាលក់ឡានចូល ឯងគួរណាធ្វើចឹងអាសនហើយជួយឲ្យលក់អេតចាយបានមួយថ្ងៃប៉ុន្មាន ខ្ញុំឆ្ងល់ហើយខ្ញុំធ្វើអីអ៊ំឯង ឯងមិនធ្វើអញទេតែទីឡានរងាប់អីកែតិចអេតចាអាសន ល្អអ៊ំល្អអ៊ំឡៅបើចេះចឹងឲ្យអ៊ំមកជេរខ្ញុំមិន អ៊ំគ្រាន់ពួកអ៊ំទិញឡានមិនបានមកជេរពួកខ្ញុំ អ៊ំបានជេរម្នាក់អីទេជេរអាថោងនេះអាលយអាណាមាន អូអ៊ំឯងអ៊ំបងឯងខាតចិត្តចំណែនចឹងអ៊ំឯងនៅអត់សុខទេហើយខ្ញុំទិញទិញទៅលួចខ្ញុំតាខ្ញុំមិនទៅលួចគេណាអ៊ំ ទៅហើយអ្នកមានយាយក៏ថោដែរអាត្រូវគ្រាប់តោះផ្លោទៅវិញ មកផ្លែតពីរនាក់ឯង មរាយហើយមើលឡានហើយចុះអានឹងវារស់ស៊ីក៏មានមានម៉េះវិញងាប់ហើយមើលឡានគេហើយចាយខ្វះពណ៌ទេមកទិញពណ៌ដូចអាចចឹងហើយពណ៌សឲ្យមិនទិញអាកន មីងការឆ្លាញ់ពណ៌បខុសគ្នាគេឆ្លាញ់ពណ៌ផ្សេងតែឆ្លាញ់ពណ៌សែងបរិយ អូអាសនអីទិញឡានផុសពណ៌ឡាននេះថោកនេះទិញពណ៌សក្រែងថ្លៃឡាននេះ2000ដុល្លារអស់ហើយនេះ មីងមិនថាឡានទិញ2000មិនមីងឡានទិញ20000ជាងហ៎ អឺបោកបាក្មេងហ៎បើពណ៌សអញ្ជើ20000តែពណ៌នេះតែ2000ទេនេះ តែទិញអេតចាយទៅវាមើងងាយដល់មានឡានជិះនៅគេមើងងាយទៀត មនុស្សយើងតែអញ្ចឹងខំគេក៏មើងងាយលើគេគេចំណែន សំខាន់មកទទួលស្គាល់ការពិតហើយមីងចរិយាថាឡានយើងទិញតែ2000ទេ ហឹមគេថាមិនថាទៅមាត់គេទៅហាមគេមិនបានបងដាតា មកបោះហូបបាយ ហឹមអើមិនទេ អឺមួយទៀតហ៎អាម៉ោនិយាយអីអាម៉ននិយាយបាក់ហ្មងអ៊ំមកទៀតហ៎ ហើយជួយបាយស៊ីបាសន អ៊ំមកភាសាបាយ ហើយបាយស៊ីសនអូយទីឡាអស់លុយអាសន អ៊ំតែខ្ញុំហូបតែអញ្ចឹងជួនកាលធាអាំងជួនកាលពងទាជាអីចឹងណាអ៊ំ អាចចឹងបើវាមានណាមានរូបមន្តប្រាអញផលអាថោកឯងធ្វើតែសំដងស៊ីតែបកងចឹងបើអត់មាន មិនមែនតែចឹងរហូតទេអ៊ំពេលខ្លះហូបបកងហូបអីដែរតា បើទីឯងស៊ីបកងរាល់ថ្ងៃមក អូ អូណាមិនឯងចង់មកនៅថាឯងក្រសាស៊ីបកងហ្នឹង បានហើយបងជុំមាត់និយាយច្រើនខុសច្រើននេះ អាការហូបចុកហ្នឹងពេលខ្លះត្បិតត្បៀតដែរអ៊ំហើយបើហូបបកងនេះអ៊ំរាល់ថ្ងៃអញ្ចឹងបាក់ថាដែរ ឯងចង់បាននៅថាអញប្រុកជើធ្លុះឯងយ៉ាទីឯង តអូនហូបបាយពើពើតែជើមកឃើញហូបបាយតែតែហ្នឹងធំមាត់ទៀតឡើយ បងហូបបាយបងអូយអាមិននឹងអី បងបើនៅណាគេមករកអីណា អានឹងមកអីគេបង លុចស៊ី400អី អានេះបានរយបង បើតាមហាងឆេង20000តិចតួច ជុំបងឯងច្រឡំហ៎អានេះបងនេះឯង មកនេះអីបងលុចស៊ីតា នៅឈាមអូនអត់បានសួរឯងទេតើបងទៅវិញដល់ក អញមិនណាម្នាក់ម្នាក់ក៏ឃើញអីទីឡានមិនណា ចាប់ពីថ្ងៃទៅជប់លក់បកបងអោយឯងអាងាប់ទីអេតចាយសោះជីសូឡាន មិនទេហើយមិនម៉ែទេហាមកខំខំមានកាយ ហើយមើលអសរគេទៅតែអេចាយសោះអាឡូគេទៅឡានជីសាអាលុចស៊ីអីមិននោះ ម៉ែគេទិញតែរឿងរបស់គេសោះឲ្យតាក់ទយមួយខ្ញុំវិញ មិនតាក់តងមិនវាទៅអេចាយទៅតុកតុកសោះឥឡូវទៅឡានធំជាងឡានកូនឯងទៀតឥឡូវជូនម៉ែទៅមើលឡានវាបន្តិចម៉ែទៅនៅឡានកូនឯងឡានវាអាណាថ្លៃជាង អូម៉ែម៉ែចង់ឈ្នះចាញ់គេទៅអីគេមានប៉ុណ្ណាមានទៅ ទៅទៅទៅជូនម៉ែទៅទៅលឿនទៅលឿនទៅលឿន អញឡានគេណា នេះនេះហើយមើលឡានវាហាណានោះមិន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 ម៉ាក់លុតលុតស៊ី មីមកហូបបាយមី ស៊ីអាចអាចគ្មានអារម្មណ៍ស៊ីស៊ីតែគ្នាហែងនេះកូនឯងមើលឡានគេមើល ម៉ែឡានគេ 400H ថ្លៃ20000ជាងអូ អាចបើ2000អញជឿ អូមីងឯងមីឡានដូចតែគ្នាតាគ្រាន់តែអានេះវាថ្លៃជាងអនុបានតិចហ្នឹង ហើយជប់និយាយឡានកូនពណ៌សថ្លៃជាងតើកូនទៅចេះកុំនិយាយមកអានេះមិនដឹងអីចឹងមក ដល់កទិញឡាននេះផ្អើលភូមិហ្មងអូន នៅក្នុងភូមិនេះមកចង់អាណាលើកូនឯងទេ ម៉ែម៉ែគិតចឹងគ្មានក្តីសុខទេ គេមានមានតែគេទៅយើងខំប្រឹងរកស៊ីឲ្យមានដូចគេដែរណា អែមែអសនអាយឃើញអញមកឲ្យប្រមូលចានទោះឲ្យខ្លាអញស៊ីបាយហេ មានណាអ៊ំខ្ញុំហូបឆ្អែតហើយណា មើលឲ្យសុំមើលទីមើលអាយបាយស៊ីបាយ បាយមួយថៃណៃអាងអ៊ំ ថៃណៃទៀតទីងាប់អសន មានណាអ៊ំអានេះថៃណៃពុំទិញមកល្ងាចមិញសល់ហ្នឹងហើយខ្ញុំងាកហ្នឹងពុំគិតថាកាប់កងានមួយហូបហើយម៉ែងាកហ្នឹងមិនម៉ាចាំហូបបាយនៅផ្ទះខ្ញុំមកពេលអ៊ំ តោអញមិនស៊ីបាយបើណាក់មានដែរទេហាឡើងសដុកកងានហើយលោមានណាអសន អញទៅសល់ថងអូក្មេកវីផឹកស៊ីមិនផឹកអត់ចេះថែអូមិនធំតាមចេះថែមានលើកទឹកចិត្តថែមកហើយគិតចង់បានអូក្មេកចឹងដែរ Steak អូស្ត្រាលីឡាគីរសជាតិផ្អែមហិល Steak អូស្ត្រាលីឡាគីរសជាតិមាន់រ៉ូទីចំណែកនេះរសជាតិថ្មី គឺឡាគីសរសៃនេះរសជាតិសាច់អាំងនិងឡាគីសរសៃនេះរសជាតិផ្អែមហិលអឺ Steak អូស្ត្រាលីឡាគីរសជាតិផ្អែមហិលនេះឆ្ងាញ់មែនអឺបើរសជាតិមាន់រ៉ូទីនេះក៏ឆ្ងាញ់ដែរអឺហើយចំណែកឡាគីសរសៃនេះរសជាតិសាច់អាំងនេះក៏ឆ្ងាញ់ដែរអឺចំណែកឡាគីសរសៃនេះរសជាតិផ្អែមហិលនេះរត់តែឆ្ងាញ់ហ្មងសំខាន់រសជាតិប្លែកឆ្ងាញ់ហ្មង Steak អូស្ត្រាលីឡាគីមានរសជាតិឆ្ងាញ់ស័ក្តិសមបំផុតសម្រាប់ជួបជុំគ្រួសារនិងមិត្តភ័ក្តិអញ្ចឹងឬចម្អិនជាមួយម្ហូបឬធ្វើជាសាច់ក្លែមអញ្ចឹងរត់តែអែមហ្មងបើកញ្ចប់តម្លៃបាបាមួយកញ្ចប់តម្លៃត្រឹមតែ5រៀលតែប៉ុណ្ណោះ Steak អូស្ត្រាលីឡាគីមានរូបសារ៉ាខូនជាសម្គាល់ បានកូនបើនោះ អញអូមិនហ្នឹងហើយភ្នែកឯងកាត់អី អញដេកលក់មកយប់ហើយឯងមើលអសនគេទៅថាលុយស៊ី 400H ហើយកូនឯងគឺទៅនាំវាផឹកអាទិត្យផឹកថ្ងៃអាទិត្យឡើងផឹក អូគេឲ្យឯងប្រាប់ថាថ្ងៃអាទិត្យឲ្យខ្ញុំនាំមិត្តភ័ក្តិផឹកឲ្យសប្បាយទៅហើយខ្ញុំធ្វើតាមមកឯង អញមើលទៅទ្រាំលេខបានណាចាប់ពីថ្ងៃទៅជួបផឹកហូរទៅឡានអសនគិតគិតទៅខ្មាអសនដល់ហើយវាទៅតែអេតចាយសមមានលុយទិញដល់ឡានជី អូហូបបាយអូនេះអូហូបបាយ ចេញចេញយកកងចេញអញអត់ស៊ីទេ អើមិនយ៉ាងអូល្ងាចខ្ញុំអាំងបកងជូនអូឯង ថាយកចេញ អឺអូបកងថ្លៃណា ចាប់ពីថ្ងៃទៅឈប់ទិញបកងទិញថេណៃអាងស៊ីវិញ ម៉ែបកងទិញបានកន្លះគីឡូម៉ែ បកងទៀតអាច